សួស្តីលោកស្រីអ្នកនាងកញ្ញាអាប់ដេតព័ត៌មានបឋមភ្នំពេញមានករណីឃាតកម្មមួយបង្កឡើងដោយយុវជនមួយក្រុមមានគ្នា6នាក់ប្រដាប់ដោយកាំបិត6ដើមមកកាប់លើយុវជន3នាក់និងអាកបន្ថែមបណ្ដាលឲ្យយុវជនម្នាក់ស្លាប់និង2នាក់ទៀតរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យកាល់ម៉ែតហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅមុននេះបន្តិចយប់ទី21ខែកុម្ភៈឆ្នាំ2021ស្ថិតនៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញជុំវិញករណីនេះនៅមិនទាន់ដឹងច្បាស់ថាផ្ដើមចេញពីមូលហេតុអ្វីឡើយដោយសមត្ថកិច្ចមូលដ្ឋានកំពុងចុះត្រួតពិនិត្យនៅទីតាំងកើតហេតុបន្តបច្ចុប្បន្នសពជនរងគ្រោះត្រូវបានសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីនេះជាព័ត៌មានបឋមសម្រាប់ព័ត៌មានលម្អិតយ៉ាងណាយើងនឹងជម្រាបជូននៅពេលក្រោយបាទអញ្ចឹងគឺពិតជាសាហាវមែនទែនបងប្អូនគ្នា6នាក់ហើយប្រដាប់ទៅដោយកំបិតនឹងដាវ6ដើមហ្នឹងមកកាប់លើជនរងគ្រោះ3នាក់ហ្នឹងហើយអាកបន្ថែមទៀតបណ្ដាលឲ្យជនរងគ្រោះម្នាក់ហ្នឹងក៏ស្លាប់ហើយ2នាក់ទៀតរបួសធ្ងន់បាទកំពុងតែបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកាល់ម៉ែតបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនសម្រាប់ព័ត៌មានអាប់ដេតថ្មីគឺខ្ញុំនឹងផ្ដល់ជូនទៅបងប្អូននៅពេលក្រោយទៀតបាទអរគុណច្រើន